ម៉ែគូទៅអឺម៉ែជូម៉ែជូណាអើឥឡូវអញយកឯមូលេនេះឯរស់បានសុខសប្បាយហើយអញរស់ស្មានបានផងវើយទៅហើយផងលេងឲ្យឯងមានសេរីភាពសេរីភាពហើយទៅចាប់លេងបាយអើយចាប់លេងបាយអើយខំដៃបេចាក់អោចាក់ណាចាក់ចាក់បែបនេះអានេះហើយចាអាទៅហើយណាឲ្យនេះអាទៅចាំកំពៀងឯងតែប្រមាណសុំឲ្យដោះលេងឲ្យនេះទៅលេងឯងឲ្យមានសេរីភាពអូតើហើយទៅហើយទៅបាយទៅមើលទៅហើយនេះសុខសប្បាយឡើងលោកពុកសេរីភាពហើយមិញលោកតាសួរថាប្រឡែងសត្វអីគេកាធាបាទបាទខ្ញុំចង់ប្រឡែងឡំដួយបានទេលោកតាតើអូមករកទៅនោះចឹងមិនលោកសួរចាំមើលយកសត្វអីមកបាន